កត្តាមនុស្សយើងចំណាយនោះយើងហ៊ានចំណាយលុយលហូតដល់រាប់សិបម៉ឺនដុល្លារដើម្បីសាងសង់ផ្ទះគិតថាជារឿងធម្មតាយើងហ៊ានចំណាយលុយលហូតដល់រាប់ម៉ឺនដុល្លារដើម្បីទិញឡានក៏គិតថាជារឿងធម្មតាយើងហ៊ានចំណាយលុយលហូតដល់រាប់ពាន់ដុល្លារទិញទូរស័ព្ទដៃក៏គិតថាជារឿងធម្មតាយើងហ៊ានចំណាយលុយលហូតដល់រាប់រយដុល្លារដើម្បីទិញសម្លៀកបំពាក់ក៏គិតថាជារឿងធម្មតាចំណាយលុយលហូតដល់រាប់មិនអស់ទៅលើស្រាលបែងកំសាន្តឬពាលីអាវ៉ាសែក៏គិតថាជារឿងធម្មតាគ្រាន់តែចំណាយត្រឹមតែ 50-60 ដុល្លារដើម្បីមើលថែសុខភាពមនុស្សយើងក៏ឆ្លើយថាអូហូថ្លៃម៉េះមិនទាន់ដល់ពេលវេលាចំណាយឥតប្រយោជន៍ប៉ុន្តែនៅពេលដែលយើងទៅកម្មវិធីបុណ្យសពក៏មានតែមនុស្សសួរសំណួរថាតើគាត់ស្លាប់ដោយសារអ្វីមនុស្សក៏មិនដែលសួរទេថាតើសពដែលយកទៅដុតនឹងដុតជាមួយឡានម៉ាកអ្វីបញ្ឈុះតម្លៃប៉ុន្មានដុតជាមួយខោអាវតម្លៃប៉ុន្មានដុតជាមួយទូរស័ព្ទតម្លៃប៉ុន្មានសរុបមកវិញជីវិតរបស់មនុស្សយើងមានតម្លៃទៀបជាងផ្ទះទៀបជាងឡានទៀបជាងសម្លៀកបំពាក់ឬទៀបជាងទូរស័ព្ទដៃថែមទៀតតែធៀបប៉ុណ្ណោះជីវិតរបស់យើងមានតម្លៃថ្លៃជាងគ្រប់យ៉ាងបើយកចុងក្រោយដែលស្ទីបចប់និយាយលុយអាចទិញអ្វីគ្រប់យ៉ាងប៉ុន្តែលុយมันអាចជួលឲ្យនរណាមកឈឺជំនួសយើងបានឡើយយើងយកចិត្តទុកដាក់ទៅលើសុខភាពរបស់ខ្លួនឯងនឹងតិចហួសហេតុពេកនៅពេលដែលយើងដឹងខ្លួនពេលវេលាក៏ហួសទៅហើយចាប់ផ្ដើមមើលថែសុខភាពរបស់ខ្លួនឯងកុំឲ្យគ្រប់យ៉ាងនឹងហួសពេក